លំអនកាយគ្រប់នឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីទីបំផុតប្រទេសកម្ពុជាបានចាប់ដើមដំណើរការជាផ្លូវការនៅការចាក់វ៉ាក់សាំងជូនប្រជាជនរបស់ខ្លួនហើយសម្តេចតេជោហ៊ុនសែន នៃជាផ្លែផ្កានៃកិច្ចសហប្រតិបត្តិការរវាងកម្ពុជាចិនដែលជាមិត្តដាច់ធំដែលខ្ញុំយកឱកាសនេះថ្លែងអំណរគុណចមពោះប៉រ័តកងតួមនិងប្រជាជនចិនពិសេសអាយ៉ីដំប្រធានាធិបតីស៊ីជីនពីងដែលបានផ្ដល់ជំនួយដល់អសបរដល់ប្រជាជនកម្ពុជា មុនចាក់វាក់សាំងមានការលើកឡើងមួយចំនួនជុំវិញអវតមានរបស់ខ្ញុំលើកែចាក់វាក់សាំងនាថ្ងៃនេះបណ្ដាលមកពីកត្តាអាយុរបស់ខ្ញុំរហូតប្រៅពាក់មិនសមរម្យខ្លះមកលើខ្ញុំច្បាស់ណាស់ថ្ងៃនេះកូនប្រុសរបស់ខ្ញុំបានទទួលវាក់សាំងមុនកែចំនួនឲ្យឪពុកដល់នេះក៏បញ្ជាក់ច្បាស់ពីការទទួលខុសត្រូវរបស់យើងចំពោះមកជូនរួមជាតិយើងខ្ញុំសូមផ្ដាំផ្ញើចំពោះបងប្អូនជូនរួមជាតិ ទាំងក្នុងនិងក្រៅប្រទេសឲ្យបានច្បាស់ថាសូមបងប្អូនកុំបារម្ភលឺវកសាំងមកពីប្រទេសណាមកអ្វីតែគួរបីបារម្ភពីការអត់វកសាំងចាក់ព្រោះគ្មានវកសាំងលក់តាមផ្សារដូចលក់ត្រីលក់ត្រកួននោះទេ បងប្អូនខ្មែរយើងដែលរស់នៅប្រទេសជឿនលឿនមួយចំនួនធំឬអញ98%មិនទាន់បានទទួលការចាក់វ៉ាក់សាំងនៅឡើយព្រោះវាអត់មានវ៉ាក់សាំងបើទោះបីជាប្រទេសនោះមានលុយច្រើនក៏រកតែងវ៉ាក់សាំងមិនបានដោយសារការផលិតមិនទាន់ចានៅពេលនេះវ៉ាក់សាំងការពារជំងឺ Covid-19 បានចាប់ផ្ដើមដំណើរការចាក់ជូនបងប្អូនប្រជាពលរដ្ឋខ្មែរហើយ ដោយនេះថ្ងៃនេះកូនប្រុសទាំង3របស់សម្តេចដេជហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាគឺជាអ្នកចាក់មុនគេ។ដើមបីផ្ដាល់ទំនុកចាត់ចម្ពោះវគ្គសាំងនេះថាពិតជាមានប្រសិទ្ធភាព100%ក្នុងការការពារកូវីដ19มันមិនមែនคล้ายๆដោយអ្វីដែលបងប្អូនមួយចំនួនមានការបារម្ភក៏ដូចជាលើកឡើងនោះឡើយ។ មានវត្តសាងការពារ Covid-19 ហើយសង្ឃឹមថាចាប់ពីថ្ងៃនេះតទៅអ្វីៗនឹងល្អប្រសើរឡើងវិញចា៎ហើយតេតងនឹងពលរដ្ឋនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា